មួយតើចម្ងាយផ្លូវពីភ្នំពេញទៅក្រុងកំពង់សោមមានប្រវែងប៉ុន្មានហើយឆ្លងកាត់ខេត្តណាខ្លះភ្នំពេញទៅក្រុងព្រះសីហនុកំពង់សោមមានចម្ងាយប្រមាណ225ទៅ260គីឡូម៉ែត្រអាស្រ័យលើផ្លូវដែលលោកអ្នកជ្រើសរើសធ្វើដំណើរទាក់ទងនឹងការឆ្លងកាត់ខេត្តលោកអ្នកអាចធ្វើដំណើរតាមផ្លូវសំខាន់ពីរដូចខាងក្រោម 1. ផ្លូវជាតិលេខ 4 ផ្លូវធម្មតានិងពេញនិយមបំផុតខេត្តដែលឆ្លងកាត់ចេញពីរាជធានីភ្នំពេញឆ្លងកាត់ខេត្តកណ្ដាលបន្តចូលខេត្តកំពង់ស្ពឺស្រុកមួយចំនួននៃខេត្តកោះកុងរហូតទៅដល់ខេត្តព្រះសីហនុចម្ងាយផ្លូវប្រហែល225គីឡូម៉ែត្រ 2. ផ្លូវជាតិលេខ 3 កាត់តាមខេត្តកំពតខេត្តដែលឆ្លងកាត់ចេញពីរាជធានីភ្នំពេញឆ្លងកាត់ខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតទើបចូលដល់ខេត្តព្រះសីហនុចម្ងាយផ្លូវប្រហែល260គីឡូម៉ែត្រ 2. តើប្រទេសកម្ពុជាមានរាជធានីឈ្មោះអ្វីប្រទេសកម្ពុជាមានរាជធានីឈ្មោះថារាជធានីភ្នំពេញរាជធានីភ្នំពេញគឺជាបេះដូងនៃប្រទេសកម្ពុជាដែលជាមជ្ឈមណ្ឌលនយោបាយសេដ្ឋកិច្ចនិងវប្បធម៌ 3. តើប្រទេសកម្ពុជាមានប្រជាជនសរុបប៉ុន្មានយោងតាមលទ្ធផលនៃអង្កេតចន្លោះជម្រានប្រជាជនប្រទេសកម្ពុជាមានប្រជាជនសរុបគឺ17,283,543 នាក់ 4. តើប្រទេសកម្ពុជាមានព្រំប្រទល់ជាប់នឹងប្រទេសណាខ្លះប្រទេសកម្ពុជាមានព្រំប្រទល់គោកនិងសមុទ្រជាប់ជាមួយប្រទេសនិងដែនទឹកដូចខាងក្រោមទិសខាងកើតនិងអាគ្នេយ៍ជាប់នឹងប្រទេសវៀតណាមប្រវែងប្រមាណ1228គីឡូម៉ែត្រទិសខាងលិចនិងពីយ៉បជាប់នឹងប្រទេសថៃប្រវែងប្រមាណ800គីឡូម៉ែត្រទិសខាងជើងជាប់នឹងប្រទេសឡាវប្រវែងប្រមាណ541គីឡូម៉ែត្រទិសខាងត្បូងនិងនិរតីជាប់នឹងឈូងសមុទ្រថៃ